ត្រូវជាប់ឃុំក៏ព្រោះតែខ្ញុំមិនស្ដាប់បង្គាប់ម៉ាក់ប៉ាក៏នៅលើទៅរៀនខ្ញុំបែរជាគេសាលាមិនខំសិក្សាពេលដែលជួបជុំគ្នាគិតតែជួបមកផឹកសាជួបកឆាទាំងយប់ទាំងថ្ងៃមិនដែលខ្វល់អ្វីបណ្ដោយឲ្យខ្លួនធ្លាក់ក្នុងអវជ័យព្រោះតែដែលភ្លើភ្លើនជ្រក់ហួតនឹងគ្រឿងញីគ្មានដឹងខ្យល់អីគឺអាក្រក់ថាល្អឃើញសថាខ្មៅមិនដឹងថាអ្វីខុសមិនដឹងថាអ្វីត្រូវដើរធ្វើអំពើខុសច្បាប់តាំងខ្លួនជាពស់រស់ដូចជាកង្កែព្រោះតែខ្ញុំគិតថាលុបហុកបន្តិចក៏ស្រួយលួចក៏មិនដូចតែគ្នាមិនដែលវេទនាសបាយរហូតដល់ទៅពេលវេលាមួយគឺតែមានទុកព្រួយមានអ្នកណាគេជួយតែពីខ្លួនជាងមួយគេជួយខ្លួនឯងគឺជាពេលវេលាតែបលិតាមឆាប់ពួកយើងបញ្ញាប់រត់ដែរតែគេមិនរួចពីសំណាញ់ផ្លេចច្បាប់បលិចាប់ជាប់តតនឹងម៉ៃហ្វុកឡើងចង់ធ្លាយខួរចាប់ខ្ញុំដាក់ទ្រង់ដេកអត់មានមុំក្នុងតូបប៉ូលីសក៏ជាលិសជីកូនព្រោះថានេះឯងមានប្រមាណអ្នកហើយក៏ប្រាប់ខ្ញុំថាកុំនិយាយលាក់លៀមឆាប់ឆ្លើយមកភ្លាមនៅស្ងៀមព្រៀមខ្លួនទៅអាវ៉ាម៉ាក់ប៉ាខ្ញុំគ្រាន់តែបានដឹងថាខ្ញុំត្រូវជាប់ឃុំគាត់ស្រែកទៅហូរយំនឹងអាណិតកូនពេកចង់ជួយខ្ញុំដែរតែមិនដឹងជួយយ៉ាងម៉េចព្រោះកំហុសគ្រប់យ៉ាងខ្ញុំជា